ពលរដ្ឋបានប្រគល់កូនស្វាកន្ទុយសមួយក្បាលជូនដល់ក្រសួងបរិស្ថាននៅថ្ងៃទី28ខែមករាឆ្នាំ2021នេះក្រសួងបរិស្ថានបានទទួលយកកូនស្វាកន្ទុយសឈ្មោលមួយក្បាលពីប្រជាពលរដ្ឋក្នុងខេត្តមណ្ឌលគិរីដែលសត្វស្វានេះគឺជាប្រភេទសត្វកម្រជិតផុតពូជបំផុតនៅលើពិភពលោកយោងតាមទំព័រ Facebook ផ្លូវការរបស់ក្រសួងបរិស្ថានបានឲ្យដឹងថាកូនស្វាកន្ទុយសឈ្មោលមួយក្បាលនេះមានអាយុប្រមាណ2ខែប៉ុណ្ណោះហើយបច្ចុប្បន្ននេះត្រូវថែរក្សាការពារដោយក្រុមអភិរក្សដើម្បីឲ្យសត្វស្វាមួយក្បាលនេះមានសុខភាពល្អចេះគ្រប់គ្រងខ្លួនឯងមុននឹងយកទៅប្រឡែងចូលក្នុងព្រៃធម្មជាតិវិញបន្ទាប់ពីបានទទួលសត្វកម្រនេះហើយអាយឧត្តមនេតភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងអំណរគុណដល់ពលរដ្ឋនិងបានអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវបញ្ឈប់សកម្មភាពចាប់សត្វព្រៃបរបាញ់សត្វនិងដាក់អន្ទាក់ចាប់សត្វព្រៃនិងបញ្ឈប់ការយកសត្វកម្រមកចិញ្ចឹមបើពុំនោះទេនឹងត្រូវប្រឈមមុខតាមផ្លូវច្បាប់អាយឧត្តមរដ្ឋលេខាធិការក្រសួងបរិស្ថានបន្ថែមថាអន្ទាក់គឺជាឃាតករលាក់មុខសម្លាប់សត្វព្រៃហើយនៅឆ្នាំ2020កន្លងទៅអន្ទាក់គ្រប់ប្រភេទប្រមាណ 50,000 អន្ទាក់ត្រូវដោះចេញពីក្នុងតំបន់ការពារធម្មជាតិនិងជួយសង្គ្រោះជីវិតសត្វព្រៃជាច្រើនក្បាលតាមការសិក្សារបស់មន្ត្រីជំនាញផ្នែកសត្វព្រៃស្វាកន្ទុយសនៅកម្ពុជាបច្ចុប្បន្នមានចំនួនប្រមាណជាង 20,000 ក្បាលហើយវត្តមានរបស់សត្វកន្ទុយសនេះច្រើនជាងគេគឺនៅក្នុងដែនជំរកព្រៃកៅសីមាក្នុងខេត្តមណ្ឌលគិរីដែលតាមការសិក្សាមានចំនួន 6,756 ក្រុមអាយឧត្តមរដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងបន្តថាដោយមានការអភិរក្សបានល្អនិងការអនុវត្តច្បាប់តឹងរឹងក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះចំនួនសត្វស្វាកន្ទុយសនៅក្នុងដែនជំរកសត្វព្រៃកៅសីមាមានភាពល្អប្រសើរក្រៅពីស្វាកន្ទុយសប្រទេសកម្ពុជាមានប្រភេទពីណូដែលជិតផុតពូជផ្សេងទៀតនៅលើពិភពលោកដូចជាទូចថ្ពាល់លឿងស្វាអង្កត់ស្វាព្រាមស្វាក្តាមជាដើម